ុំយកលោកគ្រូមកថ្ងៃនេះកូនសិស្សលោកគ្រូ2នាក់បាទនេះបងប្រុសឡុងចិនមុននឹងប្រកួតមកអនស្ក្រាបលោកគ្រូបាទថ្ងៃនេះមាន2នាក់បាទកូនសិស្សលោកគ្រូរីគីនេះមួយទៀតបាទមុនប្រកួតបាទបាទគ្រូនេះឡុងចិនបាទនេះកូនសិស្សគាត់ទៀតបាទថ្ងៃនេះបងឡុងចិនមកជំនួសផនវិហួរបាទផនវិហួរសំដកខ្លួនចេញពីការប្រកួតបាទឡុងចិនមកជំនួសបាទប្រកួតមិត្តភាពអន្តរជាតិដែរបាទបាទជំនួសបងពូកែវបងប្រុសសុកសវណ្ណយកយ៉ាក់ផ្លែមកអស់ហើយបាទបងប្អូនជួយទស្សនាអ្នកនេះបន្តិចទីនេះឆ្លដល់គូបាទឥឡូវគូមួយគេរៀបចំបាយបាទមានច្រើនបាទនៅកន្លែងមានមន្ទីរក៏ត្រូវប្រគល់មន្ទីរគេដែរបាទមានមន្ទីរបាទសិនទីឈ្នះមានភាគរយឡើងនៅវគ្គតែក្រាបដាច់ប្រត់ច្រើនមែនតើបាទអរគុណច្រើនបងប្អូនតាមទស្សនា